ជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះផងដែរថ្ងៃទី19ខែតុលាឆ្នាំ2020នេះជាទិដ្ឋភាពសកម្មភាពជាងកំពុងតែកសាងនៅសមិទ្ធផលខ្មែរជួយខ្មែរដែលតម្កល់ទុកនៅក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបនេះជាទិដ្ឋភាពនៃសាលារៀនវត្តស្លែងដែលយើងបានធ្វើការកសាងកន្លងមកឃើញថាជិតរួចរាល់ហើយគឺយើងនៅសល់តែខាងក្រៅគឺសម្អាតផ្នែកខាងក្រៅហើយផ្នែកខាងក្រៅយើងជិតរួចរាល់ហើយសល់តែមួយថ្ងៃពីរថ្ងៃទៀតយើងក្រៅរួចរាល់ហើយនេះជាសកម្មភាពជាងកំពុងតែចាប់ជ្រុងចាប់ជ្រុងនៅខាងក្រៅដើម្បីរៀបចំដាក់ក្បាច់អញ្ចឹងចិនលើយើងប្រើក្បាច់មួយជាន់ហើយចិនក្រោមយើងប្រើក្បាច់ដូចគ្នានៅខាងចិនលើដែរនេះជាទិដ្ឋភាពនៃដងស្ទឹងជីក្រែងឥឡូវទឹកកំពុងតែឡើងមកវិញហើយគឺប្រហែលថ្ងៃមុនគឺទឹកមានការស្រុតចុះមានការស្រកតែឥឡូវឡើងមកវិញហើយចិត្តលិចខ្ញុំស្ពានទៀតហើយជាទិដ្ឋភាពសិស្សកំពុងតែសិក្សារៀនសូត្រនៅក្នុងកញ្ចក់របស់ដេជគុណទុនកៅចតិកាវត្តស្លែង
លើនេះជាទស្សនវិជ្ជាកំពុងតែពីការក្រាលការ៉ូអញ្ចឹងការ៉ូយើងក្រាលជិតរួចហើយ
Ha ha ha.